សង្គ្រាមត្រូនកំពុងដម្រូវឲ្យអូតង់និងប្រទេសសមាជិកជាយមរិះរកវិធីទប់ទល់សង្គ្រាមនៅអ៊ុយក្រែនប្រហែលជាងមួយឆ្នាំមកនេះបានរំលេចឲ្យឃើញនៃការប្រើប្រាស់អាវុធប្រភេទថ្មីគឺយាន drone ដែលអាចនាំយកគ្រាប់បទុះទៅគំតេចទីតាំងโกដៅមិនថាខាងរុស្ស៊ីនិងខាងអ៊ុយក្រែនថ្មីនេះសមាជិកប៊ុលការីដែលជាប្រទេសសមាជិកអូតង់មួយដែរបានប្រកាសឃើញបំណាយយាន drone នៅមាត់ឆ្នេរសមុទ្រខ្មៅដែលគេសង្ស័យថាអាចជាត្រូនរបស់រុស្ស៊ីបញ្ហានេះ បានបង្កឲ្យប្រទេសសមាជិកអូតង់ជាពិសេសបੰដាប្រទេសមានប្រងដានជົບអ៊ុយក្រែនដែលគេបំផុតនឹងសមរភូមិសង្គ្រាមត្រូវបង្កើនការប្រងប្រយ័ត្នក្នុងការការពារសន្តិសុខផ្លូវអាកាសគឺក្នុងបរិបទនេះហើយទៅអង្ការសម្ព័ន្ធមិត្តអូតង់បានរៀបចំកម្មវិធីជួបជុំមួយនៅមូលឋានតពរីឌីភីលភាគខាងត្បូងប្រទេសហូឡង់ចាប់ពីថ្ងៃទី20កញ្ញាស្ទាក់បាញ់កំតិចចោលឬចាប់វាយកទៅ ក្រុមហ៊ុននេះមួយបានបង្ហាញនៅផលិតប្រងទាំងប្រសិទ្ធភាពរបស់វានៅក្នុងការទប់ស្កាត់ការគម្រាម២យានត ්‍ර ូន Lockheed F-16 អគិយនិយយក្រុមហ៊ុនតតដែលជាក្រុមហ៊ុន Al-Mog មានចំណេញផលិតប្រព័ន្ធការពីផ្លូវអាកាសបានអាងត្រាប់អ្នកកសៃថាមសយបាយដ៏អស្ចារបំផុតក្នុងបាញ់កំតិកត ්‍ර ូន Shay 136របស់អ៊ីរ៉ង់គឺគេត្រូវតែប្រើត ්‍ර ូនចាត់របស់ក្រុមហ៊ុន Lockheed លោកម្នាក់នេះបានអាងថាត ්‍ර ូន Shay 136របស់អ៊ីរ៉ង់ អាចហោះបានលើបឿនតែ180គីឡូម៉ែត្រក្នុងមួយម៉ោងក្នុងត្រូនចិត្តរបស់អាចហោះបានដល់ទៅជាង500គីឡូម៉ែត្រក្នុងមួយម៉ោងដូចនេះគឺវាងាយស្រួលក្នុងការហោះដេញស្ទាក់ដើម្បីបាញ់គំតិច្ចជាងនេះទៀតលោកអះអាងថាត្រូនចិត្តរបស់ទឹកមានដំណ ্লাই ថោកជាងឆ្ងាយណាស់បើប្រៀបធៀបទៅក្របរោកែកដែលគេប្រើជាធម្មតានៅក្នុងប្រតិបត្តិការការពីផ្លូវអាកាសដោយឡែកស្រូវអាចប្រើប្រាស់យានទ្រុងขนาดតូចដើម្បីវិប្រហាដែលវាពិបាកនៅក្នុងការស្ទាក់បាញ់គំតិច្ច លោកមាត់រដ្ឋប្រមុខមន្ត្រីទទួលបន្ទុកនៅទីផ្នែកងារទូគមនីគុំក្នុងព័រមានរបស់អង្គការអូតង់ដែលជាបំដំណមនៅក្នុងអ្នកជំនាញផ្នែកសន្តិសុខព័រមានវិជាបានលើកឡើងថាយាន drone ស្រត្រូវពេលខ្លះវាមានទំហំតូចមែនតែវាអាចសម្រាប់ជីវិតមនុស្សនិងអាចមកបំផ្ទុះគំទេចបង្កការខូចខាតយ៉ាងដំណំបានទៅលើអគារផ្ទះសម្បែងនិងទីតាំងហេដ្ឋារចនាសម្ព័ន្ធយុទ្ធសាស្ត្រផ្សេងទៀតដោយជាស្ថានីយអាកាសនីស្ថានីយបូមទឹកជាដើមការបញ្ជិះពីការវាយប្រហារដោយយាន drone គឺមិនមែនសុទ្ធតែត្រូវតែប្រោចប្រាសទេ វិធីបាញ់ស្ទាក់កំទេចវាទាំងអស់នោះទេក្នុងករណីខ្លះគេត្រូវតែប្រើវិធីទៅចាប់វាមកຕົកឲ្យវាលែងដំណើរការព្រោះថាបើបាញ់កំទេចវាលើអាកាសវានឹងបណ្តាលឲ្យការជិះការផ្ទុះបង្កគ្រោះថ្នាក់ដល់ជីវិតមនុស្សនិងទីតាំងយុទ្ធសាស្ត្រដែលស្ថិតនៅខាងក្រោមយ៉ាងណាមិញក្រុមហ៊ុន Al-Mog មួយទៀតឈ្មោះ August Interception បានបង្ហាញបច្ចេកទេសថ្មីមួយរបស់ខ្លួនក្នុងការស្ទាក់ចាប់ drone ដោយប្រើសំណាក់ទៅចាប់យកឲ្យនាំវាចុះមកលើដីបច្ចេកទេសរបស់ August Interception គឺការប្រើប្រាស់ឧបករណ៍ radar កាមេរ៉ាឬស្ថានីយ៍តាមដាន ដើម្បីចាប់រលកសញ្ញាទ្រូនរបស់ស្រ្តីពេលដែលចាប់បានហើយទើបគេអាចបញ្ជីយានទ្រូនមួយឲ្យហោះទៅក្បែរបាញ់សម្ណាញស្ទាក់ចាប់សម្ដောင်းយកទ្រូនស្រ្តីចុះមកដល់កម្លាំងមានសបបត្តិភាពលោក Christian Skinning អគ្គនាយក Auger Interception and Antiviki សាស្ត្ររបៀបនេះមានប្រសិទ្ធភាពខ្លាំងណាស់ជាពិសេសនៅក្នុងការការពារសន្តិសុខប្រលានយន្តហោះប្រើបច្ចេកទេសធ្វើឲ្យទ្រូនរបស់ស្រ្តីវង្វេងរកគោលដៅលែងឃើញគួរបញ្ជាក់ថាជាមួយនឹងសង្រ្គាមនៅអ៊ុយក្រែនប្រទេសក្បែរខាងដេសធឹតនៃគៀកនិងសមរភូមិបានបង្កើនការយកចិត្តទុក ក្នុងការតាមដានសន្តិសុខផ្លូវអាកាសដែលខ្លាចក្រែងមានត្រូនហោះចូលមកយ៉ាងណាមិញប្រទេសរូម៉ានីបានមកចូលរួមយ៉ាងយកចិត្តទុកដាក់បំផុតនៅក្នុងកម្មវិធីស្ដីអំពីប្រជាជាតិទបស្កាត់ការវាយប្រហារដោយយានត្រូនដែលរៀបចំដោយអូតង់នៅមូលដ្ឋានវិទ្យុភា។លោកមេបញ្ជាការរូម៉ានី Anatol Costmire បានប្រាប់អ្នកយកព័ត៌មានបារាំងអាប់ថាបំណៃត្រូនរបស់រុស្ស៊ីត្រូវបានគេប្រទះឃើញធ្លាក់ក្នុងទឹកដីរូម៉ានីច րան ដងមកហើយប៉ុន្មានសប្តាហ៍ចុងក្រោយនេះលោកមកចូលរួមនេះគឺមកប្រមូលព័ត៌មានចាំបាច់ទាំងអស់។ ដើម្បីយកទៅពង្រឹងរៀបចំសមត្ថភាពការពីភ្លើអាកាសរបស់រូម៉ានីឲ្យកាន់តែល្អប្រសើរបច្ចេកទេសមួយដែលរូម៉ានីចាប់អារម្មណ៍បំផុតគឺបច្ចេកទេសធ្វើឲ្យត្រូនរបស់សត្រូវវងវែងលែងស្គាល់គោដៅជាការពិតណាស់ក្រុមហ៊ុនបច្ចេកវិទ្យាដែលមានវត្តមានបានបង្រ្ហាញបច្ចេកទេសថ្មីផ្លេចដើម្បីធ្វើឲ្យយានត្រូនដែលពនប៉ងខុសចូលមកវាយប្រហារត្រូវវងវែងរង្វាន់ឬដាច់គំនិតទំនងជាមួយនឹងមូលដ្ឋានដែលបញ្ជាវីពីចំណាយនៅពេលដែលត្រូនវងវែងដាច់គំនិតទំនងវៀននឹងខុសត្រឡប់ទៅកាន់មូលដ្ឋានដើមរបស់វីវេងដោយស្វ័យប្រវត្តិហើយក្នុងករណីខ្លះទៀត គ <chat> ឺគេអាចប្រាប់បច្ចេកវិជាប្លន់យកប្រព័ន្ធទំនាក់ទំនងរបស់ត្រូននោះមកគ្រប់គ្រងតែម្ដងហើយបញ្ជាវាឲ្យហោះទៅគោដៅណាមួយដែលគេចង់បានតែយ៉ាងណាក៏ដោយមិនថាបច្ចេកទេសមួយណាឬបច្ចេកវិជាទំនើបណាមួយក៏ដោយគឺអូតង់ត្រូវការការសហការជាមួយប្រទេសសមាជិកទាំងអស់ជាពិសេសជាមួយបណ្ដាក្រុមហ៊ុនដែលផលិតវាដើម្បី ريب ចំឲ្យមានស្តង់ដាររួមរបស់អូតង់ទូយ៉ាងប្រព័ន្ធការពីផ្លូវអាកាស saypin របស់អង់គ្លេសបាន ريب ចំស្តង់រួមជាមួយអូតង់រួចរាល់ហើយ ល <mí> ោកខាន់ស្ព័រមេបញ្ជ um, ាការកងទ័ពហូឡង់បានថ្លែងថាគម្រោងផែនការនេះវានឹងហងអធិប្រយោជន៍ច្រើនណាស់ដល់សមត្ថភាពនៃកងទ័ពសម្ព័ន្ធមិត្តអូតង់ដោយគនាដែរលោក Claudius Postenik ទីប្រឹក្សាវិជាសាស្រ្តរបស់អូតង់បានលើកឡើងថាអ្វីបើកម្មវិធីនេះมันមានវត្តមានមន្ត្រីជំនាញអ៊ុយក្រែនចូលរួមមែនតែកងទ័ពអ៊ុយក្រែនដល់តូណេទីធំខ្លាំងណាស់នៅក្នុងការនាំយកនៅគំនិតឆ្នៃប្រដិទ្ធថ្មីបច្ចេកទេសថ្មីដែលគេប្រានូវសមរភូមិដោយផ្ដាល់លោកអះអាងថា អូតុងតកតងនយោជ្យយ៉ាងញឹកញាប់បំផុតជាមួយភីកីអ៊ុយក្រែនស្ដីអំពីបច្ចេកទេសទប់ស្កាត់ការវាយប្រហារដោយយានរូននេះ